ឯកជនចិត្តិមេត្រីបាយកជនប្រធានាធិបតីម៉ុងហ្គូលីដែលនឹងត្រូវចូលរួមបោះឆ្នោតនៅសប្តាហ៍ក្រោយបានឆ្លងជំនឿខូវីដ19ខណៈដែលកាលបោះឆ្នោតចរើសប្រធានាធិបតីម៉ុងហ្គូលីនឹងប្រព្រឹត្តទៅនៅថ្ងៃទី9ខែមិថុនាឆ្នាំ2021ខាងមុខនេះ ពេទ្យជនប្រធានាធិបតីម៉ុងហ្គាលីលោកដាងកាអាសុរ៉ែនអង្ខប័នមកពីគណៈប្រសម្ពន្ធអ្នកស្ដាំនិយមរំទាំងភិរិយារបស់លោកផងដែរបានធ្វើតេស្តវិជ្ជមានចំពោះជំងឺកូវីដ -19 នៅមុនការបោះឆ្នោតដែលនឹងមកដល់នៅសប្តាហ៍ក្រោយនេះបាទតាមការជិមផ្សាយដែលទីភ្នាក់ងារព័ត៌មានជិនស៊ិនហួរនេះរសៀលថ្ងៃសៅរ៍ទី5ខែវិធុនាឆ្នាំ2021 លោកអេងខាបាតដែលជាអតីតសមាជិកសភាម៉ុងហ្គូលីមួយរូបផងដែរបានគូបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាកន្លងមកនេះពួកយើងគ្មានចਿੰងរោគសញ្ញាអ្វីឡើយឥឡូវនេះពួកយើងកំពុងสนับสนุนដាច់ដលៃដើម្បីពិភាក្សាក ਾਬ ិឆ្នាំជ្រើសរើសប្រធានាធិបតីម៉ុងហ្គូលីនិងប្រព្រឹត្តទៅនៅថ្ងៃទី9ខែមិថុនាឆ្នាំ2021អ្នកនយោបាយចំបងចំបង៣រូបមានដូចជាលោកដងការអាស៊ូរិនអេងខាបាតលោកអូខណាខូរេស៊ុកជាប្រធានគណៈបកប្រជាជនម៉ុងហ្គូលីដែលកំពុងកាន់ សម្ណាញក្នុងលោកស៊ុនមហ្សាន់ដូយអ៊ឺដិនជាអតីតប្រធានកណបប្រជាតពត័យដែលជាកណបប្រឆាំងធំមួយក្នុងមង្គូលីនឹងត្រៀមខ្លួនទទួលសញ្ញាឆ្នោតគាំទ្រពីពលរដ្ឋនៅសព្ទាក្រោយក៏បញ្ជាក់ថាការបោះឆ្នោតនៅមង្គូលីបាននឹងកំពុងរៀបចំឡើងចំពេលដែលប្រទេសគ្មានព្រំដែនជាប់សមុទ្រនិងមានប្រជាជនតែ3.28លានអ្នកមួយនេះកំពុងរងការវិលុកដោយរលកថ្មីនៃការឆ្លងរីករាយដោយជំងឺ Covid-19 កិត្តិត្រឹមថ្ងៃសប្តាហ៍នេះមង្គូលីមានអ្នកឆ្លង Covid-19 សរុបជាង62000ករណីក្នុងនោះមានអ្នកស្លាប់សរុប301អ្នកនិងជាសះស្បើយឡើងវិញ75300អ្នកអត្រាឆ្លងជំងឺ Covid-19 នៅម៉ុងហ្គោលីគឺជាង1000អ្នកក្នុងមួយថ្ងៃកម្មវិធីនេះឧបត្ថម្ភដោយធនាគារ ACELIDA ACELIDA Mobile មានសេវាធនាគារដល់សមមូលបែបសម្រាប់បំពេញដំណើរការបានយ៉ាងទូលំទូលាយ